មានវិធី6យ៉ាងការពារអ្នកអំពីជំងឺលើសម្ពាធឈាមម្នាក់ក្នុងចំណោមមនុស្ស3នាក់នៃប្រជាជនអាមេរិកបានរងគ្រោះដោយសារការលើសម្ពាធឈាមហើយអ្វីដែលកាន់តែស្មុគស្មាញជំងឺនេះគឺអាចបណ្ដាលឲ្យមានការប្រឈមកាន់តែខ្ពស់ទៅនឹងជំងឺមួយចំនួនដូចជាជំងឺតាក់ទងទៅនឹងបេះដូងដាច់សរសៃឈាមគូក្បាលនិងខ្សោយតម្រងនោមជាដាប់អាយុប្រវត្តិគ្រួសារនិងជាតិសាសន៍ជាកត្តាជំរុញឲ្យមានជំងឺលើសម្ពាធឈាមដែលអ្នកមិនអាចគ្រប់គ្រងបានយ៉ាងណាមិញអ្នកនឹងអាចធ្វើការគ្រប់គ្រងស្ថានភាពទាំងនោះបានតាមរយៈការផ្លាស់ប្ដូរនៅទម្លាប់រស់នៅប្រចាំថ្ងៃមួយចំនួនមានទម្លាប់រស់នៅល្អអាចជួយការពារអ្នកអំពីជំងឺលើសម្ពាធឈាមនិងកាត់បន្ថយហានិភ័យនៃបញ្ហាសុខភាពផ្សេងផ្សេងទៀតនាពេលអនាគតខាងក្រោមនេះគឺជាវិធីការពារអំពីជំងឺលើសម្ពាធឈាមទី1ត្រូវរក្សាទម្ងន់ឱ្យបានល្អការការពារខ្លួនអំពីជំងឺលើសម្ពាធឈាមមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងទម្ងន់របស់អ្នកបុគ្គលដែលមានបញ្ហាលើសទម្ងន់គួរតែស្វាស្វែងនៅក្នុងការបញ្ចុះទម្ងន់តាមរយៈវិធីសាស្ត្រមួយចំនួនចំណែកអ្នកដែលមានទម្ងន់ធម្មតាគួរតែរក្សាទម្ងន់នោះឱ្យមានស្ថិរភាពហើយអ្នកក៏នឹងអាចពិភាក្សាជាមួយអ្នកជំនាញពីការថែរក្សាទម្ងន់ខ្លួនបាននោះបានដែរបរិភោគអាហារមានតុល្យភាពអាចធ្វើឲ្យអ្នកកាត់បន្ថយនៃជំងឺលើឈាមការបរិភោគអាហារដែលផ្ដល់នូវសុខភាពធ្វើឲ្យសម្ពាធឈាមស្ថិតនៅក្រោមការត្រួតពិនិត្យរបស់អ្នកគួរបង្កើនការញ៉ាំអាហារប្រភេទបន្លែនិងផ្លែឈើជាពិសេសរបបអាហារដែលសម្បូរទៅដោយប៉ូតាស្យូមនិងម៉ាញ៉េស្យូមឲ្យបានច្រើននិងកាត់បន្ថយអាហារដែលមានកាឡូរីខ្ពស់ធ្វើឲ្យធាត់និងជាតិស្ករជាដើមការកាត់បន្ថយជាតិប្រៃអ្នកដែលមានទម្លាប់បរិភោគអាហារដែលមានជាតិប្រៃទាបសូដ្យូមអាចគ្រប់គ្រងឲ្យសម្ពាធឈាមស្ថិតនៅក្នុងសភាពធម្មតាអ្នកអាចកាត់បន្ថយការបរិភោគអាហារកញ្ចប់ឬក៏អាហារកែច្នៃដែលមានជាតិប្រៃកម្រិតខ្ពស់និងជៀសវាងបន្ថែមនូវជាតិប្រៃនៅក្នុងអាហាររបស់អ្នកធ្វើលំហាត់ប្រាណជាប្រចាំធ្វើលំហាត់ប្រាណជាផ្នែកមួយអាចជួយឲ្យអ្នកអំពីការលើសម្ពាធឈាមបានលំហាត់ប្រាណកាន់តែច្រើននិងញឹកញាប់នោះរឹតតែអាចបង្កើនប្រសិទ្ធភាពដែលការចាប់ផ្ដើមល្អគឺអនុវត្តនៅ30នាទី3ដងនៅក្នុងមួយសប្តាហ៍កំណត់កម្រិតជាតិអាល់កុលឲ្យបានល្អការពិសារជាតិអាល់កុលច្រើនអាចធ្វើឲ្យសម្ពាធឈាមឡើងខ្ពស់យកល្អគួរតែកំណត់កម្រិតជាតិអាល់កុលដោយមួយថ្ងៃការពិសារភេសជ្ជៈដែលមានជាតិអាល់កុលនោះមិនឲ្យលើសពី1កែវឡើយតាមដានសម្ពាធឈាមរបស់អ្នកបុគ្គលដែលមានការប្រឈមខ្ពស់ទៅនឹងជំងឺលើសម្ពាធឈាមគួរតែមាននូវឧបករណ៍សម្រាប់វាស់សម្ពាធឈាមនៅក្នុងផ្ទះសម្រាប់ធ្វើការតាមដានឲ្យបានជិតដិតជាប្រចាំពីព្រោះអាការៈនៃជំងឺលើសម្ពាធឈាមនេះពុំមានសញ្ញាជាក់លាក់នោះទេតែទាមទារឲ្យមានការបង្ហាញអំពីឧបករណ៍វាស់សម្ពាធឈាមជាទូទៅអ្នកដែលមានបញ្ហាសុខភាពបម្រុងនិងមានជំងឺលើសម្ពាធឈាមសម្ពាធឈាមអាចស្ថិតនៅក្នុងកម្រិតពី120ទៅ139ចូលក្រឡេកមើលទម្លាប់រស់នៅប្រចាំថ្ងៃរបស់អ្នកឡើងវិញហើយធ្វើការសម្រេចចិត្តថាតើអ្នកគួរតែផ្លាស់ប្ដូរឬយ៉ាងណាដើម្បីការពារខ្លួនអ្នកអំពីជំងឺលើសម្ពាធឈាមរួចចាប់ផ្ដើមអនុវត្តនៅទម្លាប់ដែលបានបង្ហាញខាងលើហើយធ្វើឲ្យវាក្លាយទៅជាទម្លាប់រស់នៅប្រចាំថ្ងៃរបស់អ្នកប្រសិនបើអ្នកគិតថាវីដេអូនេះល្អសូមបងប្អូនជួយចុច Like ម្នាក់មួយហើយប្រសិនបើអ្នកយល់ថាវីដេអូនេះមានប្រយោជន៍សូមកុំភ្លេច Share ទុកឬក៏ Share ទៅកាន់មនុស្សជាទីស្រឡាញ់របស់អ្នកសូមអរគុណសំណាងល្អ